្រវត្តិសាស្ត្រប្រទេសវៀតណាមសម័យរាជវង្សជាវឆ្នាំ207មុនគ្រិស្តសករាជដល់ឆ្នាំ111មុនគ្រិស្តសករាជរាជវង្សជាវបង្កើតអាណាចក្រណានយវេជាសំនៀងចិនឬណាមវៀតជាសំនៀងវៀតណាមដែលជាអាណាចក្របុរាណដែលគ្របដណ្ដប់លើផែនដីបរិវេណតំបន់ភាគខាងត្បូងរបស់ប្រទេសចិនដូចជាខេត្តក្វាងតុងខេត្តក្វាងស៊ីនិងខេត្តយូណានលាតសន្ធឹងទៅដល់តំបន់ភាគខាងជើងនៃប្រទេសវៀតណាមបច្ចុប្បន្នអាណាចក្រណានយវេឬណាមវៀតបង្កើតឡើងក្នុងឆ្នាំ204មុនគ្រិស្តសករាជដោយមេទ័ពឈ្មោះជាវដាជាសំនៀងវៀតណាមឬចៅធួជាសំនៀងចិនដែលគ្រប់គ្រងដែនដីសមុទ្រភាគខាងត្បូងអាណាចក្រណានយវេឬណាមវៀតយុគសម័យដំបូងលាតសន្ធឹងលើដែនដីណានហៃគុយលិននិងសៀងក្នុងឆ្នាំ196មុនគ្រិស្តសករាជចៅធួបានទៅស្វាមីភក្ត្រចំពោះស្ដេចហានកៅជូនៃរាជវង្សហានផែនដីណានយវេត្រូវអ្នកគ្រប់គ្រងជនជាតិចិនហានហៅថាជាអ្នកបម្រើជាបរទេសមានសភាពជាផែនដីមួយផ្នែករបស់ចិនក្នុងឆ្នាំ183មុនគ្រិស្តសករាជទំនាក់ទំនងរវាងណានយវេនិងរាជវង្សហានកាន់តែឃ្លាតឆ្ងាយគ្នាហើយចៅធួបានចាប់ផ្ដើមស្ថាបនាខ្លួនឯងជាស្ដេចចក្រពត្តិប្រកាសបង្កើតអាណាចក្រណានយវេជាអាណាចក្រឯករាជ្យក្នុងឆ្នាំ179មុនគ្រិស្តសករាជទំនាក់ទំនងរវាងណានយវេនិងរាជវង្សហានត្រឡប់ជាល្អឡើងវិញចៅធួព្រមស្វាមីភក្ត្របញ្ជូនសួយសារអាករឲ្យរាជវង្សហានម្ដងទៀតក្នុងរជ្ជកាលស្ដេចហានវឿនក្នុងឋានៈជាផែនដីមួយផ្នែករបស់រាជវង្សហានរបស់ចិនតែថ្មីបើមានការជូនសួយសារអាករនិងព្រមស្វាមីភក្ត្រក៏ពិតមែនណានយវេនៅតែមានឯករាជ្យនិងគ្រប់គ្រងខ្លួនឯងបានហើយចៅធួនៅតែអាចដំឡើងឋានៈខ្លួនជាស្ដេចចក្រពត្តិនៃអាណាចក្រណានយវេរហូតដល់ព្រះអង្គអស់ព្រះជន្មក្នុងឆ្នាំ113មុនគ្រិស្តសករាជមេដឹកនាំជំនាន់ទី4នៃត្រកូលចៅគឺចៅសិង្ហមានទំនោរទៅខាងចិនដោយព្យាយាមសុំឲ្យរាជវង្សហានឲ្យទទួលស្គាល់ណានយវេជាផ្នែកមួយរបស់ចិនជាផ្លូវការតែអគ្គសេនាមហាបតីរបស់ព្រះអង្គឈ្មោះល្វីជាបានជំទាស់យ៉ាងខ្លាំងហើយបានផ្សំគំនិតជាមួយមន្ត្រីផ្សេងៗទៀតរៀបចំផែនការលួចធ្វើឃាតចៅសិង្ហនិងយាងព្រះចេដ្ឋាឈ្មោះចៅជៀនទើដែលមានប្រជជនច្រើនជាងឡើងក្រុងរាជសម្បត្តិល្វីជាបានដាក់គំនាបឲ្យចៅជៀនទើផ្ដាច់ខ្លួនចេញពីរាជវង្សហានដែលស្មើនឹងការប្រឈមមុខនឹងរាជវង្សហាននៅឆ្នាំបន្ទាប់មកទៀតស្ដេចហានអ៊ូនៃរាជវង្សហានបានបញ្ជូនកងទ័ព100,000នាក់
ើសង្គ្រាមវេយណានយវេរហូតដល់ឆ្នាំដដែលកងទ័ពរាជវង្សហានបានវេយលុកនិងកំទេចណានយវេឲ្យរៀបទៀបនិងស្ថាបនាជាដែនដីរបស់ជនជាតិចិនហានអាណាចក្រណានយវេត្រូវរលំរលាយតាំងពីពេលនោះមកដោយមានអាយុ93ឆ្នាំមានក្សត្រគ្រប់គ្រង5ចំនួនការបង្កើតអាណាចក្រណានយវេកើតពីការដែលអ្នកស្រុកព្រំដែនរបស់នគរលីងណានស្ថិតក្នុងកំឡុងពេលនៃការច្របូកច្របល់ក្នុងចន្លោះពេលនៃការដួលរលំនៃរាជវង្សឈិនបើកឱកាសឲ្យនគរភៀកខាងត្បូងរបស់ចិនប្រកាសឯករាជ្យនិងជៀសវាងការគ្រប់គ្រងបែបគៀបសង្កត់ពីជនជាតិចិនហានដែលមកពីនគរភៀកខាងជើងរបស់ចិនអាណាចក្រណានយវេបង្កើតឡើងដោយជនជាតិចិនហានដែលមកពីភូមិភាគកណ្ដាលផ្នែកខាងលើនៃប្រទេសចិនដែលនាំទៅរកការដឹកនាំតាមបែបការគ្រប់គ្រងរបស់ម្ចាស់មូលធនចិនរបៀបធ្វើកសិកម្មគ្រឿងសម្ភារៈប្រើប្រាស់ដែលទាន់សម័យត្រូវបង្រៀននិងផ្សព្វផ្សាយដល់អ្នកស្រុកដើមនៅភូមិភាគខាងត្បូងដូចជាការទទួលស្គាល់ភាសាចិននិងប្រព័ន្ធសំណេរបែបអក្សរចិនមេដឹកនាំណានយវេស្ទើរតែទាំងអស់គាំទ្រនយោបាយសាមគ្គីនិងរួបរួមជនជាតិបៃវេរួមទាំងមេដឹកនាំខ្លួនឯងក៏មានចិត្តភក្តីចំពោះចិនដោយបានអូសទាញឲ្យជនជាតិចិនហានដែលជាមិត្តមកស្វែងរកលាភសំណាងដោយភៀសខ្លួនពីដែនដីម្ដុំតំបន់ទន្លេហងហឺផ្នែកខាងជើងចូលមករស់នៅក្នុងដែនដីភៀកខាងត្បូងពួកគេគ្រប់គ្រងនយោបាយចិនរូបនីយកម្មដោយផ្សំបញ្ចូលវប្បធម៌ទាំងពីរគឺវប្បធម៌ចិនហាននិងវប្បធម៌អ្នកភូមិភៀកខាងត្បូងដោយជាញឹកញាប់វប្បធម៌ចិនតែងតែលេបវប្បធម៌របស់អ្នកស្រុកដើមមេដឹកនាំណានយវេត្រកូលចាវថែមទាំងបានប្រកាសឲ្យប្រើវប្បធម៌ចិននិងភាសាចិនទូទាំងដែនដីណានយវេថ្វីបើមានការរក្សាទំនៀមទម្លាប់ដើមរបស់ខ្លួនខ្លះក៏ដោយប្រវត្តិការបង្កើតអាណាចក្រណានយវេការពង្រីកដែនដីឆ្ពោះទៅភូមិភាគខាងត្បូងនៃរាជវង្សឈិនក្នុងឆ្នាំ218មុនគ្រិស្តសករាជក្រោយពេលចក្រពត្តិចិនស៊ីហុងតេបានបង្រួបបង្រួមអាណាចក្រចិនដែលបែកទៅជា6នគរដូចជានគរហាននគរចាវនគរវើយនគរឈូនគរអៀននិងនគរឈីក្នុងសង្គ្រាមបង្រួបបង្រួមចិនជាតិចិនរបស់ចិនស៊ីហុងតេក្រោយមកចិនស៊ីហុងតេបានប្តូរគោលដៅមកចាប់អារម្មណ៍លើជនជាតិសុងនូដែលនៅភូមិភាគខាងជើងនិងខាងលិចនិងជនជាតិបៃវេដែលនៅភូមិភាគខាងត្បូងនៃប្រទេសចិនក្នុងពេលបច្ចុប្បន្នដោយចង់រួបរួមផែនដីទាំងពីរខាងលើ
ចូលជាផ្នែកមួយរបស់ខ្លួនក្នុងឆ្នាំ218មុនគ្រិស្តសករាជចិនស៊ីហុងតេក្នុងឋានៈជាបឋមក្សត្រនៃនគរឈិនបានបញ្ជូនមេទ័ពឈ្មោះធូស៊ុយដឹកនាំកងទ័ពចំនួន 500,000 នាក់បំបែកចេញជា5ផ្លូវទៅវាយនគរបៃវេក្នុងនគរលីងណានទ័ពកងទី1បានទៅប្រមូលផ្ដុំគ្នានៅយូហានបច្ចុប្បន្នគឺតំបន់ហូកានក្នុងខេត្តជៀងស៊ីហើយចូលវាយជនជាតិមិនយវេកងទ័ពឈិនទទួលបានជ័យជំនះយ៉ាងលឿននិងបានបង្កើតកងទ័ពការពាររាជការមិនចុងទ័ពកងទី2បានបោះបន្ទាយនៅណាយេគឺតំបន់ណានខាំងក្នុងខេត្តជាតិស៊ីបច្ចុប្បន្នបន្ទាយនេះធ្វើឡើងដើម្បីដាក់សម្ពាធលើជនជាតិភៀកខាងត្បូងនិងការពារនគរឈិនទ័ពកងទី3បានវាយគ្រប់គ្រងស្រុកផានយវីទ័ពកងទី4បានបោកប្រមូលកម្លាំងនៅក្បែរភ្នំជីយីទ័ពកងទី5បានប្រមូលផ្ដុំកម្លាំងនៅខាងក្រៅថាំងឈើនគឺភាគនិរតីនៃខេត្តហ៊ូណានតំបន់ជនបទគ្រប់គ្រងខ្លួនឯងជីងចៅមៀងនិងតុងស្ដេចចិនស៊ីហុងតេបានឲ្យមន្ត្រីឈ្មោះឈឿនលូទទួលខុសត្រូវក្នុងការដឹកជញ្ជូនស្បៀងនិងអាវុធឈឿនលូបាននាំកងទ័ពឆ្លងកាត់រូងភ្នំលីងដែលតភ្ជាប់រវាងទន្លេសៀងនិងទន្លេលីជៀងដើម្បីគ្រប់គ្រងផ្លូវដឹកជញ្ជូនក្រោយមកបានធ្វើផ្លូវភ្ជាប់រវាងទន្លេយ៉ងសេនិងទន្លេគុជជាការបង្កើតប្រព័ន្ធដឹកជញ្ជូនតាមផ្លូវទឹកដើម្បីសុវត្ថិភាពកងដឹកជញ្ជូនរបស់កងទ័ពឈិនក្រោយមកកងទ័ពឈិនបានវាយយកច្រឡងភ្នំខាងលិចរបស់ជនជាតិបៃវេកងទ័ពឈិនយកជ័យជំនះបានយ៉ាងងាយស្រួលមេដឹកនាំជនជាតិច្រឡងភ្នំឈ្មោះយីស៊ូសុងត្រូវស្លាប់ក្នុងពេលច្បាំងតែទោះជាយ៉ាងណាក៏ដោយក៏ជនជាតិបៃវេនៃច្រឡងភ្នំខាងលិចនៅតែពំប្រមស្វាមីភក្រចំពោះរាជវង្សឈិនហើយនាំគ្នារត់គេចចូលទៅក្នុងព្រៃក្រោយមកពួកគេក៏បានជ្រើសរើសមេដឹកនាំថ្មីនិងរួបរមកម្លាំងវាយបកមកលើកងទ័ពឈិនវិញជនជាតិបៃវេនៃច្រឡងភ្នំខាងលិចប្រើយុទ្ធសាស្ត្រវាយលុកពេលយប់ក្នុងពេលដែលកងទ័ពឈិនពុំទាន់បានត្រៀមខ្លួននិងសម្លាប់ទាហានឈិនបានយ៉ាងច្រើនមេទ័ពឈិនឈ្មោះធូស៊ុយត្រូវស្លាប់ក្នុងសមរភូមិរាជសំណាក់ឈិនដឹងដំណឹងចាញ់នេះបានបញ្ជូនមេទ័ពឈ្មោះចៅធួមកបញ្ជាការច្បាំងក្នុងឋានៈជាមេទ័ពចិននៃនគរឈិនក្នុងឆ្នាំ214មុនគ្រិស្តសករាជស្ដេចចិនស៊ីហុងតេបានបញ្ជូនរិនសៀវនិងចៅធួ
មកដឹកនាំទ័ពដើម្បីវាយលុកម្ដងទៀតដែលសង្គ្រាមលើកនេះជនជាតិបៃវេនៃចរឡងភ្នំខាងលិចត្រូវបង្ក្រាបយ៉ាងរៀបទៀបហើយនគរលីងណានទាំងមូលត្រូវរួមបញ្ចូលជាផ្នែកមួយរបស់ដែនដីនៃជនជាតិចិនហានក្នុងឆ្នាំដដែលនោះរាជសំណាក់ឈិនបានបង្កើតតំបន់ណានហៃគួយលិននិងកងបញ្ជាការសៀងឡាងរិនសៀវត្រូវបានតែងតាំងជាមេដឹកនាំណានហៃដែលក្រោយមកណានហៃត្រូវបានបែងចែកទៅជាផានយីឡុងឈួនបូលួនិងជីយ៉ាងចំណែកចៅធួបានទទួលការតែងតាំងជាអ្នកគ្រប់គ្រងតំបន់ឡុងឈួនក្នុងឆ្នាំ210មុនគ្រិស្តសករាជស្ដេចជិនស៊ីហងតេសវណ្គុតបត្រាព្រះនាមហ៊ូហៃឡើងគ្រងរាជបន្តក្នុងឆ្នាំបន្តមកទៀតកងទ័ពដឹកនាំដោយឈឿនសឿងវូគួងនិងអ្នកផ្សេងទៀតបានឆ្លៀតឱកាសបង្កើតចលនាក្បត់ប្រឆាំងនឹងរាជសំណាក់ឈិនចលនានេះរីករាលដាលទូទាំងប្រទេសចិនរួមទាំងកងកម្លាំងដឹកនាំដោយឆោប៉ាអងនិងលីវប៉ាំងដែលក្រោយមកអ្នកទាំងពីរបានបង្កើតរាជវង្សរបស់ខ្លួនដែនដីទំនាបទន្លេលឿងក៏បានកើតចលាចលដូចគ្នាមិនយូរប៉ុន្មានក្រោយពីចលាចលលើកទី1មេដឹកនាំនគរណានហៃឈ្មោះរឿនសៀវបានធ្លាក់ខ្លួនឈឺហើយហៅចៅធួឲ្យមកស្ដាប់ការណែនាំរឿនសៀវបានអធិប្បាយពីការដែលនគរភៀកខាងត្បូងមានជ័យភូមិល្អនិងបានណែនាំឲ្យបង្កើតអាណាចក្រឡើងដោយប្រមូលកម្លាំងរបស់ជនជាតិចិនហានដែលរស់នៅទីនោះត្រៀមដើម្បីទប់ទល់នឹងចលនាក្បត់ដែលកំពុងបង្កចលាចលនៅភូមិភាគខាងជើងនិងដើម្បីស្ដាររាជវង្សឈិនឡើងវិញក្រោយពេលដែលរឿនសៀវស្លាប់គាត់បានតែងតាំងចៅធួឲ្យបន្តតំណែងគ្រប់គ្រងណានហៃជាបន្តបាទប្រិយមិត្តជាទីមេត្រីនៅភាគក្រោយខ្ញុំនឹងពិពណ៌នាអំពីការជាប់ទាក់ទងនឹងវៀតណាមរបស់ចៅធួសូមប្រិយមិត្តរង់ចាំស្ដាប់ជាបន្តទៀតបាទសូមអរគុណ